កាយវណ្ណនីកាយរីកុនកាយវណ្ណនីកាយវណ្ណនីកាយវណ្ណនីអ្នកមោតាសាភកវៈតោអរហតោសម្មាសម្ពុទ្ធេសាអ្នកមោតាសាភកវៈតោអរហតោសម្មាសម្ពុទ្ធេសាមោតាសាភកវៈតោអរហតោសម្មាសម្ពុទ្ធេសារីកេរីយាអ្នកមាសិកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាដងនៅយាយយធម៌ទាំងពួងដោយប្របៃចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយខ្ញុំសុខ្ញុំសូមអ្នកមាសិកាលើហាថាឲ្យសេរសីបងគំកូនទាំងបីពួកលើលោកត្រៃលោកាសូមត្រង់កំកោសតឲ្យបានដល់យើងខ្ញុំណាពេញពោស្មាធារីដូចយន្តសាធំទូលាសូមឲ្យកាញ់ចាត់បងអាតាមាំងកូនទាំងឡាយឲ្យជាចេញចាឆ្ងាយក្តីអន្តរាយកុំបីមានឡើយកុំឡាអនុភាពបញ្ញាលៀមជាប្រធានកុំបានរាស័យមានសូមឲ្យសាងកុំមានមួតឲ្យកុំឡាមសិកាហើយរតនាប្រសើរខ្ពស់សូមអានិសងលោដាដាថានិពានផងយេចាពុទ្ធាអតីតាចាយេចាពុទ្ធាអនាគតាបញ្ចោបញ្ញាចាយេពុទ្ធាអហង្វន្តិមិសាបតិយេចាធម្មអូខេព្រះឯកគត្រៃត្រៃកេតគុនត្រៃយេចាពុទ្ធាណាព្រះសម្មាសម្ពុទ្ធទាំងឡាយអណាត្រាជាព្រះពុទ្ធគនិពានកន្លងទៅហើយក្រោយព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែរក្នុងបានត្រាជាព្រះពុទ្ធក្នុងខាទាំងមុខក្តីព្រះសម្មាសម្ពុទ្ធទាំងឡាយនងឯណាលោកត្រាស់ជាព្រះពុទ្ធក្នុងផលតេខ្លះ
គ្រប់ការទាំងពួងយេចធម្មាអតីតចាយេចធម្មាអនាគតាបញ្ចុបញ្ញាចាយេធម្មាអហង្វនទាមិសាបតិព្រះធម៌ទាំងឡាយឯណាដែលព្រះរបស់ព្រះសម្មាសម្ពុទ្ធដែលនិពានកន្លងទៅហើយក្តីព្រះសាអរទាំងឡាយនៅណាដែលជាធររបស់ព្រះសម្មាសម្ពុទ្ធនៅមុខក្រោយព្រះសអរឡាយឯណាតែជាធម៌របស់ព្រះសម្មាសម្ពុទ្ធត្រង់ប្រទេសានឋានទុកក្នុងការសពថ្ងៃនេះក្តីព្រះអង្គព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសរទាំងឡាយនោះគ្រប់ការទាំងពួងយេចសង្ឃាអតីតាចយេចសង្ឃាអនាគតាបញ្ចោបញ្ញាចយេសង្ឃាអហង្វនទាមិសាបតិព្រះសង្ឃឯណាដែលជាព្រះសង្ឃបានសម្រេចអ្នកនឹងផលទាំងហើយក្តីព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃបានសម្រេចអ្នកនឹងផលក្នុងការសាងមុខក្តីព្រះសង្ឃទាំងឡាយឯណាតែជាព្រះសង្ឃបានសម្រេចអ្នកនឹងផលក្នុងការស្វែងបច្ចុប្បន្ននេះក្តីព្រះអង្គព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសង្ឃទាំងឡាយនោះគ្រប់ការទាំងពួងតិរគុណឱកាសអីគុណទេវតានោលោទាំងឡាយជាច្រើនប្រាថ្នានៅសេរីសុស្ដីបានកើតរកនៅមង្គលទាំងឡាយសូមព្រះអង្គទ្រង់ព្រះមេត្តាសំដែងប្រាប់នៅមង្គលដែលអូដាំព្រះអមៀមព្រះភ័ក្ត្រ
ំរើនៅមេដាមួយកិរិយាបំរើនៅបិតាមួយសេចក្តីសង្គ្រោះតបតនាំហេរិយាមួយកាងារតែឡាយដាក់មិនច្របោកច្របល់មួយទាំងបួននេះជាមង្គលដ៏ឧត្តមកិរិយាបរិច្ចាទានមួយកិរិយាប្រព្រឹត្តនៅធមួយសេចក្តីសង្គ្រោះដល់ញាតិទាំងឡាយមួយកាងារទាំងឡាយដែលមិនមានទោសមួយទាំងបួននេះជាមង្គលដ៏ឧត្តមរិយាបន្ត្រេកអក្នុងបាក់នឹងកិរិយាវាចាបាបមួយសេចក្តីសង្គ្រោះដាក់កិរិយាផប់ណៅតបស្រវឹងមួយស្នេហ៍ឫមិនប្រមាថក្នុងធម៌បាងបាយមួយទាំងបួននេះជាមង្គលដ៏ឧត្តមមករកចំពោះបុគ្គលដែលគួរគោរពមួយកិរិយាបើគួររបស់ដែលមានមួយកិរិយាណៃបុគ្គលអ្នកដឹងនៅឧបការៈដែលអ្នកដតីធ្វើហើយដល់ខ្លួនមួយកិរិយាស្អាតនៅធម៌តាមការមួយទាំងបាននេះជាមង្គលដ៏ឧត្តមអធនមួយព្រះវៈណៃបុគ្គលបានស្ទេប្រដៅបានដោយងាយមួយកិរិយាបានឃើញបានជួបនៅសមណៈតាឡាយមួយព្រមមេសាកាឆាគឺកិរិយាសន្តិនិយតវិញតមកនៅធម៌តាមការមួយតែបួននេះជាមង្គលដ៏ឧត្តមជាយានដុតនៅបាបធម៌មួយកិរិយាក៏ប្រត់នៅខ្លួនតប្រសាមួយកិរិយាហើយនៅអរិយសច្ចតែឡាយមួយកិរិយាហើយឲ្យជាស្បាននៅព្រះនិព្វានមួយទាំងបួននេះជាមង្គលដ៏ឧត្តមចិត្តណៃបុគ្គលឯណាដែលគ្រប់ក្រផនទាំងឡាយធ្វើត្រូវហើយមិនលោកញាតញោមមួយគន់ព្រានសេចក្តីសោកទួយគៀនធូលីគឺអតិកលោវៈហើយហួយគៀវចិត្តសេសាមហួយតែបួ
កោទិយតេដាលមុខរបស់ទេវតាក្នុងមនុស្សទាំងអស់ហើយនោះជាទៀងកោដល់អូតាមកាយវន្តនីពោធិងវន្តិមិកាយវន្តនីទៀមិកាយវន្តនីសង្ខាំងវន្តិមិឧកាសៈឧកាសៈមេយាមហន្តេវិសង្វិសង្ករថានរថាយៈតេសារណេនេសាហាបัญចសីលានិយាចាមៈតុតេយាមបេមេយាមហន្តេវិសង្វិសង្ករថានរថាយៈតេសារណេនេសាហាបัญចសីលាជាមេតតេយាមបេមេយាមហន្តេវិសង្វិសង្ករថានរថាយៈតេសារណេនេសាហាបัญចសីលានិយាចាមេនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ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 សម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធំសរណំកិច្ឆាមិពុទ្ធំសរណំកិច្ឆាមិធម្មំសរណំកិច្ឆាមិធម្មំសរណំកិច្ឆាមិសង្ឃំសរណំកិច្ឆាមិសង្ឃំសរណំកិច្ឆាមិទុតិយំបេពុទ្ធំសរណំកិច្ឆាមិទុតិយំបេមោធំសរណំកិច្ឆាមិទុតិយំបេធម្មំសរណំកិច្ឆាមិទុតិយំបេធម្មំសរណំកិច្ឆាមិទុតិយំបេសង្ឃំសរណំកិច្ឆាមិទុតិយំបេសង្ឃំសរណំកិច្ឆាមិតតិយំបេពុទ្ធំសរណំកិច្ឆាមិតតិយំបេពុទ្ធំសរណំកិច្ឆាមិតតិយំបេធម្មំសរណំកិច្ឆាមិតតិយំបេធម្មំសរណំកិច្ឆាមិតតិយំបេសង្ឃំសរណំកិច្ឆាមិតតិយំបេសង្ឃំសរណំកិច្ឆាមិទេសរណគេហនាប្រេតបុណាំអាមេភន្តិបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិអតនីតិនីវេរមណីសិក្ខាបទំសមា
យាមីអតេនីតេនីវេរមណីសិក្ខាបទំសម្មាទិយាមីកាមេសមិឆាចារាវេរមណីសិក្ខាបទំសម្មាទិយាមីកាមេសមិឆាចារាវេរមណីសិក្ខាបទំសម្មាទិយាមីមុសាវាទិវេរមណីសិក្ខាបទំសម្មាទិយាមីមោសាវេទាវេរមណីសិក្ខាបទំសម្មាទិយាមិសុរាមេរយៈមជ្ឈិមមតថាណាវេរមណីសិក្ខាបទំសម្មាទិយាមិសុរាមេរយៈមជ្ឈិមបានមាតថាណាវេរមណីសិក្ខាបទំសម្មាទិយាមិអិមានិបញ្ចសិក្ខាបទានិសាទុកាការថ្វាយអបមាទេអ្នកនិច្ចកណ្ដាលសមារកិតំពេងអាមេភន្តិលេសុគតំយន្តិសិលិនពុគ្គសំបទាសិលិនអ្នកបតំយន្តិតស្មាសិលង្គវិសោធយេសាធុកសាធុកសាធុកតោអានាតោអានាដែលក្រុមព្រះករុណាធ្វើឲ្យផ្លាំងផ្លាត់ហើយក្នុងព្រះពុទ្ធជាម្ចាស់សង្ឃជាម្ចាស់អរណោតនៅដល់ខ្ញុំព្រះករុណាតោឯណាដែលចំព្រះករុណាធ្វើឲ្យផ្លាំផ្លោះហើយក្រុមព្រះធម៌ជាម្ចាស់សូមព្រះធម៌ជាម្ចាស់អរណោតនៅដល់ខ្ញុំព្រះករុណាតោឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យផ្លាំងផ្លោះហើយក្នុងព្រះសង្ឃជាម្ចាស់សូមព្រះសង្ឃជាម្ចាស់អរណោតនៅដល់ខ្ញុំព្រះករុណាសូមអនុមោទនាសាធុសាធុសាធុណាចុកជើងឯងចុកប្រែជើងហើយចុះប្រែជើងប្រែតែមានយើងទៀតណាអានេះហេតុអីអានេះហេតុបោះហោសមាធិសាននៅហ៎អាយ៉ាថ្វាយគុំព្រះនៅអាយបានបនណាបានបណ្ណាអាបានធំអឺសាលទី1ហាមធ្វើអីរំលឹកឡើងវិញគេហាមធ្វើអីទី1កុំសម្លាប់ទី2កុំលួចទ្រព្យទី3កុំប្រព្រឹត្តខុសក្នុងអាទី4
កុំនិយាយក៏អត់ចំក្រោយកុំអីកុំសេបសូរាអញ្ចឹងឯងចុះយើងដែរនិយាយកុហកដែរសេបសូរាឯងសម្រាប់សត្វទេមើលអ្នកណាសម្រាប់សត្វលើកដៃសម្រាប់សម៉ោចសម្រាប់អីមូសអីអដដៃចុះសត្វសម្រាប់សត្វលួចទ្របគេលំលួចឯងបើជើងគេទុកប្រហែសលួចបាត់ធ្លាប់លួចឯងអត់ទេធ្លាប់អីទៀតប្រព្រឹត្តខុសក្នុងកាមអីមានទេអត់ទេអត់ទេសត្វល្អល្អយើងរំលឹកឡើងវិញបន្តិចប្រហែលជា2នាទីហើយខកពេលហ្នឹងយើងចាំស្ដាប់ព្រះអង្គគ្រូនៅកណ្ដាលអីចឹងណាទី1យើងមករៀនទីនេះក៏ចិត្តដល់ពេលហ្នឹងបញ្ចប់ឆោមាសមួយហើយវគ្គមួយហើយណាវគ្គមួយគ្រូប្រាប់ថាបញ្ចប់ថ្ងៃណាចុងខែ6នេះហើយអញ្ចឹងយើងបានត្រៀមខ្លួនហើយណាហើយឲ្យអញ្ចឹងរៀនធម៌តាំងពីខែ1មកមកដល់ខែ6នេះក៏ចេះច្រើនដែរចេះទាំងមង្គលសូត្រចេះទាំងអីសូត្រមិញបានទាំងអស់គ្នាអញ្ចឹងដែលគុណចង់ប្រាប់យើងទាំងអស់គ្នាថាយើងមានភ័ព្វសំណាងដែលបានមករៀនទីនេះជាមួយនឹងព្រះអង្គគ្រូគ្រប់ព្រះអង្គទោះបីជាពេលខ្លះយើងទាំងអស់គ្នាមិនបានធ្វើឲ្យល្អគ្រប់ដប់ក៏ដោយប៉ុន្តែអិរិយាបថរបស់យើងនៅតែប្រសើរទៅដល់កន្លែងណាពេលជួបគ្រូជួបអីនៅតែលើកដៃសំពះថ្វាយគុំអីហ្នឹងជាអិរិយាបថល្អដែលយើងទាំងអស់គ្នាទទួលបានការអប់រំពីពរអកនេះទៅមើលកូនណាខ្លះដែលរៀនជាមួយព្រះអង្គគ្រូអឺឯងលើកដៃមើលព្រះគ្រូកាចទេអត់ទេណាកាចអ្នកណាថាកាចមិញអត់កាចទេអញ្ចឹងលោកកាចហ្នឹងគឺចង់ឲ្យយើងចេះដាក់ដៃចុះអរគុណកាចហ្នឹងចង់ឲ្យយើងចេះកាចតែម៉ោងធေါ်ឯងមែនទេណាកាលពីម៉ោងធေါ်ដូចអត់សូវកាចឯងកាចតែម៉ោងធေါ်តែធေါ်អត់ចាំដឹងតែដាក់ពិន័យឯងពិន័យឲ្យសរសេរធေါ်ហ្នឹង4 10ចប់មកវិញទៅចាំហ่ะអញ្ចឹងយើងចេះទាំងភាសាយើងចេះទាំងធေါ်ប៉ុន្តែភាសាមួយទៀតដែលវានៅជាប់តាមយើងដែរភាសាអីគេណាភាសាអីហ៎ភាសាអីភាសាសិលធម៌យើងមានសិលធម៌ហ៎មានរងងៃសិលធម៌វាកើតឡើងតាមរយៈរឿង3ចាំមើល3អីខ្លះប៉ុន្តែវាស្ដែងចេញមកខាងក្រៅតែ2ឯងប៉ុន្តែតាមពិតវាមានទំនាក់ទំនងគ្នាដល់3ទី1វាកើតតាមរយៈផ្លូវកាយមែនអត់អាយើងលើកដៃសំពះប្រសងយើងលើកដៃសំពះគោរពចាស់ទុំអីហ្នឹងអាហ្នឹងសិលធម៌ឯងវាកើតតាមរយៈអីអាហ្នឹងផ្លូវកាយអូនៅពេលដែលយើងនិយាយវាចាល្អពីរសពិសាសភាពព្រៀបសារមទុំចេះដឹងប្រសងចេះដឹងចាស់ទុំតកោរៀនច្បងលោកគ្រូអ្នកគ្រូឪពុកម្ដាយអីហ្នឹងអាហ្នឹងគេហៅភាសាអីគេហ្នឹងសិលធម៌កើតឡើងតាមអីតាមអីតាមវាវាចានៅពេលដែលយើងគិតល្អគិតថាអូចង់ឲ្យគេនឹងបានល្អដូចខ្ញុំដែរចង់ឲ្យគេរីកចម្រើនដូចខ្ញុំដែរចង់ឲ្យគេនឹងចេះតែទៅមុខរហូតជាលំដាប់ទៅអាហ្នឹងគេហៅអីគេហ្នឹងចិត្តចិត្តអីចិត្តល្អ
យើងមានចិត្តល្អទេមានទីមួយមានចិត្តល្អនៅពេលដែលចិត្តយើងនឹងល្អហើយជំរុញឲ្យដៃរបស់យើងកាយរបស់យើងនឹងធ្វើល្អហើយធ្វើឲ្យយើងនឹងនិយាយល្អណែនេះអានឹងឲ្យធ្វើឲ្យយើងនិយាយល្អដែរមានធ្លាប់ជេរគ្នាអីដែរធ្លាប់អាជេរគ្នានឹងវាចាល្អឬវាចាអាក្រក់ហ៎អើវាចាអាក្រក់អាយោដៃយោជើងវេដំច្រំធាក់លូតធាក់គ្នាអីអីនោះអាហ្នឹងកាយល្អឬក៏កាយអាក្រក់ហ្នឹងហើយអញ្ចឹងចាប់ពីពេលហ្នឹងទៅយើងឈប់និយាយអាក្រក់ជេរបន្តិចគ្នាមិនល្អទេឈប់យោដៃយោជើងទៅវេដំច្រំធាក់គ្នាអត់ល្អដែរឈប់គិតអាក្រក់អាហ្នឹងក៏ឈប់ដែរឈប់នៅយ៉ាងไงហ៎ឈប់ជេរគ្នានៅហ៎អាឡើយឈប់ចាប់ពីពេលហ្នឹងទៅអាឈប់វាយគ្នានៅអាអញ្ចឹងឈប់ចាប់ពីពេលហ្នឹងទៅកុំឲ្យឃើញថាមានវាយគ្នាមានតតធៈគ្នាទេណាអឺអញ្ចឹងល្អ3យ៉ាងកើតចេញសិលធម៌មានអីមិញទី1អីកាយទី2អីទី3អីអាចិត្តល្អសូមអនុមោទនីមកមែនទេមក4ជាងអាតាស្ដាប់បន្តទៀតមុនណាសូមនមស្ការចំពោះបកណាគុណចាស់គ្រប់ព្រះអង្គម្រើនពរចំពោះបងបងជាពិសេសម្រើនពរដល់កូនកូនទាំងអស់គ្នាណាដោយសេចក្តីស្រឡាញ់រាប់អាននៅក្នុងព្រះធម៌ថ្ងៃនេះយើងបានជួបគ្នាថ្ងៃសិលបានធ្វើសេចក្តីល្អរួមគ្នាទាំងការនមស្ការគុណបរតនត្រៃហើយបានសមាទាននៅនិច្ចសិលដែលជាសិក្ខាបទរបស់មនុស្សល្អយើងបានបប្រតិបត្តិគ្រប់គ្នាទាំងអស់ហើយដែលឡើយដែលយើងត្រូវស្ដាប់ឱវាទដើម្បីសិក្សានៅក្នុងមេរៀនរបស់ព្រះសម្មាសម្ពុទ្ធដើម្បីប្រតិបត្តិខ្លួននឹងឯងឲ្យកាន់តែល្អប្រសើរថែមទៀតពាក្យមួយយើងធ្លាប់បានឮថាកូនល្អស្ដាប់ម៉ែសោះកូកែស្ដាប់គ្រូណាយើងឮពាក្យទាំងអស់ហ្នឹងចាំដូចយើងសូត្រនេះលេខអញ្ចឹងមែនទេបងអូនមែនអត់ដូចយើងសូត្រនេះលេខអញ្ចឹងប៉ុន្តែអត្តន័យសេចក្តីយ៉ាងណាពេលខ្លះយើងអត់ទាន់បានដឹងទេគ្រាន់តែស្ដាប់អញ្ចឹងទៅឲ្យបានឮឮអាហ្នឹងជំហានទី1ហ៎ណាណាបានដូចថាយើងទាំងអស់គ្នាជំហានទី1ត្រូវស្ដាប់សិនស្ដាប់ឪពុកម្ដាយបងយើងគាត់ណែនាំអប់រំកូនថាឲ្យប្រឹងប្រែងសិក្សារៀនសូត្រព្រោះចំណេះនេះគឺជាស្ពានចំណេះនេះអាចជួយយើងពេលដែលយើងមានទុក្ខចំណេះនេះអាចជួយយើងពេលដែលយើងមានបញ្ហាផ្សេងផ្សេងអាចយកចំណេះវិជ្ជានឹងមកដោះស្រាយបានអញ្ចឹងសំខាន់ណាស់យើងទាំងអស់គ្នាបានសិក្សារៀនសូត្រចេះដឹងហើយត្រូវមានក្រមសីលធម៌ល្អនេះគឺជារឿងសំខាន់ដែលលោកឪពុកអ្នកម្ដាយរបស់
កូនកូនទាំងអស់គ្នាណែនាំពីផ្ទះហើយនឹងត្រូវមកដល់សាលារៀនទៀតស្ដាប់ការណែនាំអំពីលោកគ្រូអ្នកគ្រូរបស់យើងទៀតកាន់តែចងចាំទៀតពេលខ្លះកូនកូនទាំងអស់គ្នាភ្លេចស្មារតីស្ដាប់ឮតែម្ដងពីរដងទៅក៏ភ្លេចទៅប្រព្រឹត្តរឿងមិនសមទំនងអញ្ចឹងទៅបានគ្រូណែនាំប្រាប់ទៀតយើងកាន់តែប្រយ័ត្នប្រយែងកាយវាចាចិត្តបនយើងពាក្យសម្ដីហៅគ្នានេះនោះអីចឹងណានឹងគឺសំខាន់ណាស់ដល់ពេលយើងបានស្ដាប់ព្រះអង្គគ្រូឬក៏លោកគ្រូយើងណែនាំរឿយរឿយអញ្ចឹងទៅយើងបានស្ដាប់មុនអាហារស្ដីបលែងគ្នាអីទៅគិតថាគ្រូធ្លាប់បានប្រាប់អញ្ចឹងយើងអត់ហ៊ានធ្វើទេហ្នឹងហើយអញ្ចឹងយើងអត់ហ៊ានធ្វើយើងកាន់តែប្រយ័ត្នប្រយែងធ្វើយ៉ាងម៉េចឲ្យល្អគឺថាកាលណាយើងមានក្រមសីលធម៌ល្អហើយកូនទៅទីកន្លែងណាក៏គេស្រឡាញ់រាប់អានដែរនៅក្នុងធម៌ព្រះអង្គបែងចែកកូននឹងជា3មានអតិជាតបុត្រអនុជាតបុត្រហើយនិងអវជាតបុត្រអតិជាតបុត្រនឹងបានន័យថាកូនដែលក្រៃលែងខ្ពស់ជាងឪពុកម្ដាយមានចំណេះដឹងខ្ពង់ខ្ពស់អាចដឹកនាំឲ្យឪពុកម្ដាយនឹងគាត់មានសិលមានសធាណែនាំប្រាប់គាត់ចឹងទៅបើគាត់អត់មានសិលទេយើងណែនាំប្រាប់គាត់ទៅយើងចេះទាំងអស់គ្នាសិក្ខាបទ5ចឹងទី1មិនសម្លាប់សត្វមិនបៀតបៀនមិនលួចមិនប្រព្រឹត្តខុសក្នុងកាមមិននិយាយកុហកមិនផឹកទឹកស្វាំងគ្រឿងញៀនអីជាដើមហ្នឹងអញ្ចឹងយើងប្រាប់ឲ្យឪពុកម្ដាយបងយើងបានចេះផងអកតមីសធាយើងបានចេះបានស្ដាប់ពីប្រសងបានអីទាំងអស់ហ្នឹងយើងអាចប្រាប់គាត់ឲ្យមានសធាឃើញទេអតីតជាតបុត្រហ្នឹងក្រៃលែងជាងឪពុកម្ដាយទី2អនុជាតបុត្របានន័យថាបុត្រដែលស្ដាប់ដំបូងមានឪពុកម្ដាយគាត់ណែនាំគាត់ទូមានព្រៀនប្រដៅយ៉ាងម៉េចកូនត្រូវតែប្រតិបត្តិធ្វើតាមពាក្យណែនាំរបស់លោកដោយសេចក្ដីគោរពប៉ុន្តែដោយឡែកឪពុកម្ដាយមួយចំនួនទេណាស្រឡាញ់កូនពេកទៅហួងហែងសំបីតែអ្នកដតីគេស្ដីគេថាឲ្យយ៉ាងម៉េចហ្នឹងស្រឡាញ់កូនពេកទៅអត់ឲ្យកូនប្រឹងប្រែងសិក្សារៀនសូត្រទេដល់កាលណាអត់ប្រឹងប្រែងអត់បញ្ជូនអត់ហើយកាលណាតើអត់មានវិជ្ជាហើយណាកូនត្រូវគិតថាអត់អាចគ្រប់គ្រងទ្រព្យសម្បត្តិបានទេជាមួយដែលគុណលើកអតីតនិទានមួយឲ្យកូនគិតពិចារណាទាំងអស់គ្នាសម័យពុទ្ធកាលសម័យពុទ្ធកាលសទ្ធិម្នាក់ហ្នឹងគាត់មានទ្រព្យសម្បត្តិ80កោដ្ឋគាត់មានទ្រព្យសម្បត្តិ80កោដ្ឋហើយគាត់មានកូនប្រុសតែម្នាក់គត់ដែលជាទីស្រឡាញ់ពេញចិត្តបងគាត់ហើយកាលណាគាត់តែងតែណែនាំអប់រំកូនថាយើងមានទ្រព្យសម្បត្តិប៉ុណ្ណឹងទៅអត់ចាំបាច់រៀនសូត្រអត់ចាំបាច់ប្រឹងប្រែងអីទេពីព្រោះទ្រព្យយើង80កោដ្ឋហ្នឹងវាច្រើនល្មមចាយវាយបានហើយនឹងគាត់ឲ្យអាវាតគាត់ណែនាំកូនចឹងអត់ឲ្យកូនរៀនសូត្រទេគាត់ភ្លេចគិតតែគាត់វ័យក៏កាន់តែចាស់មិនយូរប្រហែលក៏ស្លាប់បាត់ទៅស្លាប់ហើយទ្រព្យសម្បត្តិទាំងអស់ហ្នឹងត្រូវធ្លាក់មកលើនរណាគេបងធ្វើមកលើកូនហ្នឹងហើយដល់ពេលកូនគាត់នឹងអត់បានចូលសាលាអត់បានរៀនសូត្រអត់មានចំណេះអាចគ្រប់គ្រងទ្រព្យសម្បត្តិនឹងបានអត់អត់ទេចឹងហើយគាត់ទៅសាយគប់បាបប្រមិត្ត
បាបប្រមាទនឹងមិត្តដែលនាំឲ្យយើងទៅរកផ្លូវអន្តរាយស្រីស្រាលបែងជក់គ្រឿងញៀនអីទាំងអស់ហ្នឹងឃើញទេចឹងហើយគាត់ទៅសែបគប់បាបប្រមាទទាំងអស់ហ្នឹងបាបប្រមាទនឹងបញ្ចប់បច្ច័យឲ្យខ្លួនចេះផឹកស្រាផឹកអីទាំងអស់ហ្នឹងទៅខ្មែរយើងថាម៉េចស្វាងតឹងស្វាងធូដល់ទៅស្វាងទៅអត់មានដឹងតើខ្លួនឯងជាអីទេមានទ្រព្យសម្បត្តិច្រើនចែកឲ្យមិត្តភ័ក្តិបងភឿនអីទាំងអស់ហ្នឹងម្នាក់បន្តិចម្នាក់បន្តិចយូរយូរទៅអាខ្លះគេបន្លែបន្លំអីផងទៅទ្រព្យសម្បត្តិ80កោតហ្នឹងត្រូវវិនិច្ឆ័យអន្តរាយឃើញទេដោយសារអីដោយសារតែគាត់អត់មានចំណេះដើម្បីគ្រប់គ្រងទ្រព្យសម្បត្តិនឹងបានទេចឹងហើយពេលដែលចាយអស់គេប្រឡប់អីទៅទ្រព្យនឹងអស់លែងរហូតដល់ឋានៈខ្លាយជាអ្នកសំសំទានហ្នឹងហ่ะសំទានចុះបើសិនជាគាត់មានចំណេះគាត់អាចគ្រប់គ្រងទ្រព្យនឹងបានយ៉ាងល្អទេបងបានយ៉ាងល្អប៉ុន្តែដោយឡែកពុកម្ដាយគាត់ស្រឡាញ់កូននឹងពេកទៅអត់ឲ្យរៀនសូត្រគិតថាទ្រព្យសម្បត្តិប៉ុណ្្នឹងគ្រប់គ្រាន់សម្រាប់គាត់ប៉ុន្តែយើងត្រូវគិតថាទ្រព្យសម្បត្តិច្រើនប៉ុណ្ណាក្តីវានៅតែវិនិច្ឆ័យអន្តរាយដោយប្រការផ្សេងផ្សេងទោះបីវានេះដោយវានេះដោយភ្លើងឆេះកដៀកាត់កដោអីទាំងអស់ហ្នឹងវាតែវានេះធម្មតាប៉ុន្តែចំណេះវិជាបងយើងវាវិនិច្ឆ័យហើយបងអត់ទេយើងកាន់តែប្រើកាន់តែរៀបចំចំរើននឹងគឺសំខាន់ណាស់អញ្ចឹងចំណុចទី1ដែលថាឪពុកម្ដាយស្រឡាញ់កូនត្រូវតែណែនាំប្រាប់ឲ្យយើងប្រឹងប្រែងសិក្សារៀនសូត្រឪពុកម្ដាយបងយើងណែនាំកូនកូនទាំងអស់គ្នាខំរៀនអត់ហ៎ហ៎ឲ្យខំរៀនអត់អើឲ្យខំរៀនណាព្រោះអត់មានអីជួយក្រៅអំពីចំណេះវិជ្ជានឹងទេដែលជាស្ពានឈានជំរុញឲ្យប្អូនទៅខាងមុខបានល្អប្រសើរអាហ្នឹងចំណុចទី2ឲ្យថាអនុជាតបុត្រដែលយើងស្ដាប់ពាក្យទូមានប្រៀនប្រដៅរបស់ឪពុកម្ដាយបងយើងដោយការគោរពហ្នឹងគាត់ណែនាំកុំឲ្យយើងដើរលេងឲ្យប្រឹងប្រែងសិក្សារៀនសូត្រគោរពចាស់ប្រតិជាតកោរៀមច្បងលើកដៃសំពះអោនលំទោនដើម្បីអីតម្កើងពូជពង្សវង្សតកោរបស់យើងឲ្យបានល្អឧទាហរណ៍តាគាត់អ្នកកាន់ពុទ្ធសាសនាពុកម្ដាយបងយើងជាអ្នកប្រព្រឹត្តល្អយើងក៏ត្រូវតែប្រតិបត្តិខ្លួនយ៉ាងម៉េចឲ្យសមជាអ្នកដែលរក្សាពូជពង្សវង្សត្រកូលរបស់យើងឲ្យបានល្អនឹងទី2ចង់ក្រោយអវជាតបុត្របុត្រដែលប្រាប់ពីលិចទៅកើតយើងឪពុកម្ដាយប្រាប់ថាកូនណាកុំទៅខាងកើតអីវាគ្រោះថ្នាក់អន្តរាយថាអេះចង់ទៅប្រាប់ថាកុំឲ្យដើរលេងយប់ខ្លាចជន់ដានចោលដានអីអវជាតបុត្រហ្នឹងអត់ចេះស្ដាប់ទេណាបងអូនចេះតែចង់ដឹងហើយម៉ែឪទូមានព្រៀនប្រដៅអត់ចេះស្ដាប់ទេប្រាប់ថាកុំឲ្យដើរលេងនៅតែចង់ដើរលេងដល់មានបញ្ហាធ្លាក់ទៅលើណាគេបងអ្នកទៅលើពុកម្ដាយបងយើងហ្នឹងឯណាហើយតែចង់ដឹងអញ្ចឹងកូនទាំង3ហ្នឹងមានទី1អតីតជាតបុត្របុត្រដែលល្អក្រៃលែងជាពុកម្ដាយទី2អនុជាតបុត្របុត្រដែលស្ដាប់ដំបូងមានពុកម្ដាយណែនាំទូមានព្រៀនប្រដៅស្ដាប់
ចង់ក្រោយអវជាតបុត្របុត្រដែលអត់ស្ដាប់ដំបូន្មានឪពុកម្ដាយទេប្រាប់ពីលិចទៅទៅកើតសូមអនុមោទនាឥឡូវដីគុណសួរទៅបងអូនតិចតាក់តងកូនមិញមានម៉ានមិញកូនទី1អតិជាតបុត្រមើលថាទាំងអស់គ្នាមើលកូនទី1អតិជាតបុត្របុត្រដែលល្អជាឪពុកម្ដាយទី2អនុជាតបុត្របុត្រដែលស្ដាប់ដំបូន្មានឪពុកម្ដាយទី3អវជាតបុត្របុត្រដែលមិនស្ដាប់ដំបូន្មានឪពុកម្ដាយសូមអនុមោទនាកណាសូមអរគុណកណាសម្រាប់ការផ្ដល់ឱកាសដល់ខ្ញុំកណាខ្ញុំបាទដើម្បីបានចូលរួមជាមួយនឹងកូនកូននៅសាលាភាសាពរកករៀងរាល់ថ្ងៃសិលណាអញ្ចឹងថ្ងៃនេះគឺខ្ញុំកណាខ្ញុំបាទសូមលើកយកពីចំណុចគឺការគោរពតពន់ទៅនឹងការគោរពដោយទីកន្លែងនិងការគោរពដោយបុគ្គលដោយមនុស្សណាបាទការគោរពដោយទីកន្លែងហ្នឹងកូនត្រូវចាំបាទណាមិនមែនទាល់តែមកសាលាបានគោរពបដិយគុណគ្រូលោកគ្រូអ្នកគ្រូលើកដៃសំពះអីទេបាទន័យថានៅទីកន្លែងណាក៏ដោយនៅពេលដែលយើងជួបព្រះអង្គគ្រូបដិយគុណគ្រូក៏ដូចជាលោកគ្រូអ្នកគ្រូនោះយើងត្រូវមានការគោរពដែរបានទេបាទនៅទីកន្លែងណាក៏ដោយគឺយើងត្រូវតែមានការគោរពដល់អង្គគ្រូបដិជកូនគ្រូក៏ដោយលោកគ្រូអ្នកគ្រូទាំងអស់គ្នាមិនចាំតតមកសាលាយើងគ្រប់ទេកូនណាបាទព្រោះកូនខ្លះគាត់តតមកសាលាបានគាត់គ្រប់មិនថាឃើញតាមផ្លូវឬក៏ឃើញកន្លែងទីសាធារណៈអីចឹងក៏អត់ហ៊ានគ្រប់ទេខ្លាចខ្មាស់ខ្លាចអៀនណាខ្លាចអន់ហើយតែគ្រប់ទេខ្លាចអន់ណាតាមពិតមិនមែនអន់ទេការឲ្យតម្លៃទៅបុគ្គលផ្សេងទៅបុគ្គលដទៃនោះបានន័យថាយើងលើកតម្លៃឲ្យខ្លួនឯងហើយតាមបានទេកូនបាទយល់ទេថាការឲ្យតម្លៃទៅបុគ្គលផ្សេងបាទឬទៅអ្នកដទៃផ្សេងហ្នឹងគឺបានន័យថាយើងនឹងឲ្យតម្លៃខ្លួនឯងហើយហេតុអីបានលោកគ្រូនិយាយដូច្នេះបាទឧទាហរណ៍ថាកូនមានសេចក្តីគោរពទៅលើបុគ្គលផ្សេងផ្សេងឬក៏ទៅលើបុគ្គលដទៃឬក៏មានសេចក្តីគោរពចំពោះព្រះអង្គគ្រូបដិជគុណគ្រូយ៉ាងតើបាទនៅពេលដែលយើងមានសេចក្តីគោរពទៅលើអ្នកដតីទៅលើព្រះអង្គគ្រូបដិជគុណគ្រូអញ្ចឹងបាទអញ្ចឹងលោកឬក៏ដូចជាលោកគ្រូអ្នកគ្រូថាអីកូនសិស្សណាល្អណាបាទល្អណាស់មានសេចក្តីគោរពអរលំទោនដល់ព្រះសង្ឃដល់លោកគ្រូអ្នកគ្រូដល់ចាស់ប្រតិចារ
ឃើញហ៎បាទអានឹងហើយជាតម្លៃជាតម្លៃរបស់យើងដែលយើងមានការគោរពទៅលើបុគ្គលដទៃឬក៏អ្នកដអ្នកដទៃអានឹងហើយបាទលោកគ្រូថាការគោរពទៅលើអ្នកដទៃមិនថាទីកន្លែងណាឬកន្លែងណាទេបាទអញ្ចឹងអ្វីដែលយើងទទួលបានមកវិញឃើញឃើញហ៎ឃើញទទួលបានមកវិញគឺការសរសើរបាទគឺការសរសើរអានឹងហើយជាតម្លៃដល់បានទេកូនដឹងមែនតើតាមតើទៅវត្តបានថ្វាយគុំប្រដេកគុណគ្រូឬក៏ព្រះអង្គគ្រូអីគឺអត់ទេបាទទៅដល់កន្លែងណាទីណាក៏ដោយឲ្យតែយើងឃើញហើយមិនមែនចាំបាច់តែប្រដេកគុណគ្រូព្រះអង្គគ្រូអីទេបាទឲ្យតែចាស់ព្រឹទ្ធាចារ្យតកោរៀមច្បងដែលមានវ័យចំណាស់ចាស់ជាងយើងហ្នឹងគឺយើងត្រូវតែមានសេចក្តីគោរពឲ្យអានេះហៅថាសីលធម៌វប្បធម៌របស់ប្រពៃណីខ្មែរជាតិយើងរបស់យើងហ្នឹងបាទអានេះហៅជាសេចក្តីសម្គាល់របស់ខ្មែរយើងយើងទៅកន្លែងណាមានសេចក្តីគោរពមានសេចក្តីឱនលំទោនទៅលើបុគ្គលដទៃហ្នឹងដល់បានទេកូនបាទហ្នឹងបានថាគោរពមិនចាំបាច់រើសទីកន្លែងទេបាទមិនចាំបាច់រើសទីកន្លែងទេបាទគឺកន្លែងណាក៏យើងអាចគោរពបានដែរដល់បានទេកូនបាទហើយមួយទៀតគឺការគោរពចំពោះបុគ្គលបាទការគោរពកុំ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 ចំពោះបុគ្គលតើតាគ្រូអញម្ដាយអញឪអញបងប្អូនអញបាទហ្នឹងយើងនិយាយឲ្យពីអក្រក់បានថាកុំគិតថាតើតែលោកគ្រូយើងបានយើងគោរពតើតែឪពុកម្ដាយយើងបានយើងគោរពតើតែយាយតាបងប្អូនយើងបានយើងគោរពគឺអត់ទេណាបាទអត់ទេបាទអត់ទេហើយកុំតើតែអ្នកមានអើតើតែអ្នកធំបាទហើយតើតែអ្នកបុណ្យស័ក្តិគេយុគេឈួយតើតែអ្នកល្បីល្បាញបានគោរពអត់ទេសិលធម៌គឺគេអត់មានទៅប្រកាន់វណ្ណៈរើសបុណ្យស័ក្តិរើសលុយកាក់ឯណាច្រើននោះទេអត់ទេបាទអត់ទេណាបាទសិលធម៌គឺអត់មានសម្ដៅទៅលើអញ្ចឹងទេបាទអត់មានសម្ដៅតើតែអ្នកនឹងល្បីល្បាញអ្នកនឹងសម្បូរលុយកាក់អ្នកនឹងឋានៈខ្ពង់ខ្ពស់ឯបានគោរពបានប្រតិបត្តិបានអីគឺអត់ទេយល់ទេបាទអ្នកណាក៏យើងគោរពបានដែរជាសេចក្តីល្អសេចក្តីថ្លៃថ្នូររបស់យើងទេដោយលោកគ្រូលើខាងដើមហ្នឹងការគោរពហ្នឹងទៅលើអ្នកដតីបុគ្គលដតីហ្នឹងធ្វើឲ្យយើងហ្នឹងវាមានសេចក្តីថ្លៃថ្នូរធ្វើឲ្យយើងមានតម្លៃនឹងឯងដល់បានទេកូនបាទអញ្ចឹងឲ្យតែអ្នកមានឋានៈអីឬថាវ័យអីលើយើងហ្នឹងគឺយើងអាចគោរពបានទាំងអស់ហើយបាទសំពះឲ្យលំទោនហើយអាហ្នឹងហើយជាអាកប្បកិរិយាដែលបាទដែលមានសីលធម៌ល្អដល់បានទេកូនប៉ុន្តែភាគច្រើនសិស្សយើងអត់មានទេណោះសិស្សនៅពកសិតតែល្អទាំងអស់នឹងឯងបាទអត់មានអាក្រក់ទេបាទសិតតែល្អបាទមែនទេណោះសិស្សគេផ្សេងឯងសាលាគេផ្សេងឯងទេនឹងនៅណាទេណាបើយើងនៅទីនេះសិតតែល្អទាំងអស់គ្នាបាទអញ្ចឹងដូចលោកគ្រូបានលើកឡើងថាបាទការគោរពមិនរើសទីកន្លែងទេបាទមិនមែនរើសទីកន្លែងទេគឺចាញ់ពីសាលាក៏ដោយជួបព្រះអង្គគ្រូបដិជនគ្រូចាស់ព្រឹទ្ធាចារ្យតកោរៀនច្បងអីហ្នឹងគឺយើងត្រូវលើកដៃសំពះអោនក្បាលបន្តិចទៅអាហ្នឹងជាវប្បធម៌ពេញនៃខ្មែររបស់យើងហើយគាត់ចាញ់មកគេដឹងថាអូនេះជាវប្បធម៌អាស៊ីណាបាទវប្បធម៌អាស៊ីគាត់ចាញ់មកគេដឹងហើយមួយទៀតគឺយើងត្រូវគោរពមិនថាតើតអ្នកមានបុណ្យស័ក្តិណាកិត្តិយសគេឈ្មោះហើយលុយច្រើនអីហ្នឹងក៏អត់ទេគឺយើងត្រូវគោរពទូទៅទាំងអស់មកថាជាសេចក្តីថ្លៃថ្នូររបស់យើងដល់បានទេកូនបាទអញ្ចឹងលោកគ្រូមានប៉ុណ្ណឹងណាអរគុណហើយនិងអរគុណហើយចុងក្រោយផ្ដាំផ្ញើកូនខំប្រឹងមើលមេរៀនមែនតើបាទពូ
ព្រោះយើងសល់តែប្រមាណថ្ងៃទៀតផ្វាញ់ណល់ហើយបាទហ្នឹងណាបាទអញ្ចឹងជូនពរឲ្យកូនកូនទាំងអស់គ្នាជោគជ័យនៅក្នុងការប្រឡងផ្វាញ់ណល់នៅថ្ងៃទី8 28ខាងមុខសូមអរគុណសូមអរគុណណាអរគុណបងសូមអរគុណទនីមកថ្ងៃគុំពេញដងមួយតាអាមួយក្រៅពីរក្រៅបីក្រៅអាសូវដែលមានទាំងអស់គ្នាសូមជូនព្រះផលចាំពួកតាតាមេត្តាបៃតាកូនគ្រូអង្គជាយេតាកូនមេត្តារៀនតអ